ចាសសូមគោរពជំរាបសួរដល់វត្តមានទូរទស្សនិកជនជាទីមេត្រីវិលមកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីអាជីវកម្មយើងដែលកម្មវិធីនេះមាននាងខ្ញុំសុធីវីជាអ្នកដំណើរការនៅក្នុងកម្មវិធីអង្គុណពីមួយសប្តាហ៍ទៅមួយសប្តាហ៍យើងតែងអញ្ជើញនៅវត្តមានវាគ្មិនកិត្តិយសរបស់យើងលោកបានអញ្ជើញមកដល់និងត្រៀមជាមួយនឹងការចាបង្ហាញនៅចំណេះដឹងសមត្ថភាពដូចជាបទពិសោធន៍ជាពិសេសទៅលើផ្នែកអាជីវកម្មផ្នែកពាណិជ្ជកម្មផ្នែកជំនួញផ្នែកសេវាកម្មក៏ដូចជាផ្នែកអប់រំគឺលក្ខណៈពិសេសរបស់វាគ្មិនរបស់យើងដែលលោកនឹងអញ្ជើញមកដល់ចា៎ហើយសម្រាប់សប្តាហ៍នេះក៏មិនសូវខុសពីសប្តាហ៍មួយដងផងដែរគឺមានការអញ្ជើញចូលរួមចាពីវត្តមានលោករស់សាទដែលជានាយកផ្នែកទីផ្សារនិងផ្នែកលក់ចាគុណខ្ញុំសូមជម្រាបសួរចាបងចាចាហៅថាបងប្រុសតែម្ដងព្រោះថាពីច្រើនយើងស្គាល់គ្នានៅខាងក្រៅហើយជាមួយនឹងបងឃើញថាតាក់ទងទៅនឹងការលក់ចាជាប្រធានផ្នែកទីផ្សារនិងការលក់របស់ទឹកលាងបន្លែចាអាប់តាបៃអូហើយភាគច្រើនទូរទស្សនិកជនរបស់យើងមួយចំនួនធំក៏លោកបានស្គាល់ជាមួយនឹងទឹកលាងបន្លែចាដែរទឹកតែចរាចរមិនដល់ប្រហែលជាមកដល់2ឆ្នាំផងទេបាទចិត្ត2ឆ្នាំហើយចាចិត្ត2ឆ្នាំចាប៉ុន្តែជាមួយនឹងការផ្សព្វផ្សាយគឺមានការគ្រប់គ្រងច្រើននិងស្គាល់ច្រើនពីមហាជនដែរទឹកលាងបន្លែនេះគឺយើងមិនត្រឹមតែផ្ដោតទៅលើការលាងបន្លែពីសារធាតុគីមីមកជាបន្លែដែលសុខភាពក៏ដូចជាផ្លែឈើហើយយើងមានច្រើនថែមទៀតចាប៉ុន្តែមុននឹងចូលទៅដល់សំណួរយ៉ាងជ្រៅនោះខ្ញុំក៏មានការចាគឺសាក់សួរពីអំពីប្រវត្តិខ្លះៗចារបស់បងប្រុសបងប្រុសមានស្រុកកំណើតក៏ដូចជានៅកាណាដែរតើតើនឹងប្រវត្តិគ្រូសាប្រវត្តិការសិក្សាក៏ដូចជាការងារពិសេសគឺគ្រូសាផ្ទាល់ខ្លួនរបស់បងចាសូមជឿបាទសូមជម្រាបសួរបងប្អូនដែលកំពុងតែតាមដានខាងនៃទូទាត់អនឡាញ TNM ជាទីគោរពជាថ្មីម្ដងទៀតខ្ញុំពិតជាមានកិត្តិយសណាស់ដែលខាងខ្ញុំទីទទួលបានអនុញ្ញាតឲ្យខ្ញុំឡើងក្នុងកម្មវិធីអាជីវកម្មយើងហើយខ្ញុំបាទឈ្មោះរស័តក៏ពិតត្រកកំណើតខ្ញុំជាអ្នកខេត្តស្វាយរៀងហើយខ្ញុំបានមកនៅក្នុងភ្នំពេញនៅឆ្នាំ2016នៅក្នុងមណ្ឌលពលលឿនអនាគតកុមារជាក្មេងកំរៀទេសាបាទឪពុកខ្ញុំមានតែម្ដាយឪពុកគាត់ស្លាប់ហើយខ្ញុំរស់នៅនឹងហើយក្នុងឆ្នាំ2019ខ្ញុំជាប់បាក់ឌុបខ្ញុំបានទទួលហាត់កោផ្នែក IT រៀននៅសាលាផាសារ៉ាន់អាមេរិកកម្ពុជាហើយបច្ចុប្បន្នខ្ញុំមានគ្រូសាហើយខ្ញុំមានកូនមួយកូនប្រុសហើយកំពុងតែរៀននៅសាលាអន្តរជាតិមួយនៅស្រុកខ្មែរយើងដែរចា៎បាទចា៎ហើយប្រវត្តិសិក្សាយើងខ្ញុំបានបញ្ចប់ការសិក្សាផ្នែកព័ត៌មានវិទ្យានឹងនៅសាកលវិទ្យាល័យអាស៊ីអឺរ៉ុបបាទអូខេចា៎នេះខ្ញុំចាប់អារម្មណ៍ថាមើលទៅបងប្រុសតស៊ូខ្លាំងមែនតើទៅលើជីវិតហ្នឹងណាព្រោះយើងអាចថាគាត់តស៊ូខ្លាំងតែមកដល់មានថ្ងៃនេះហើយបើស្ដាប់ពីជំនាញសិក្សាទៅគឺហាក់បីដូចជារៀងឆ្ងាយពីអាជីពការងារសពថ្ងៃបាទបាទឆ្ងាយគ្នាខ្លាំងមែនតើហ្មងទៅមុខផ្នែកបច្ចេកទេសតតងទៅនឹងផ្នែកព័ត៌មានវិទ្យាហើយមួយទៀតទៅលងនឹងផ្នែកប្រធានផ្នែកលក់និងទីផ្សារអញ្ចឹងជាមួយនឹងបងប្រុសផ្ទាល់ឃើញថានេះខ្ញុំបានស្គាល់ហ្នឹងក៏ដោយសារតែរយៈការងារដែលបងប្រុសបានចូលរួមយ៉ាងសកម្មនៅក្នុងការផ្សព្វផ្សាយចែកចាយនៅទឹកចាគឺទឹកអាក់តាបៃអូនេះគឺឃើញថាមានទំនាក់ទំនងល្អខ្លាំងមែនទែនជាមួយនឹងចាអិសរាជជនធំធំដូចជាមិនថាតែក្រុមហ៊ុនផ្នែកឯកជនក៏ដូចជាខាងមន្ត្រីសង្គមស៊ីវិលហ្នឹងក៏មានការចូលរួមយ៉ាងច្រើនជាមួយនឹងការគ្រប់គ្រងយ៉ាងខ្លាំងនេះណាចាអញ្ចឹងនឹងខ្ញុំគិតថាជាមួយនឹងការផ្សព្វផ្សាយនេះគឺមានការផុសផុលខ្លាំងមែនទែនមិនត្រឹមតែប៉ុណ្ណោះគឺមានតាមបណ្ដាចាសាព័ត៌មានដូចជាការចូលរួមនៅក្នុងផ្សារធំធំឃើញកន្លងមកហើយឃើញមានការចូលរួមច្រើនអញ្ចឹងយើងចង់ដឹងថាតើដំបងឡើយមានកត្តាជំរុញអ្វីខ្លះដែលបងសម្រេចចិត្តធ្វើទៅលើផ្នែកទីផ្សារនេះព្រោះថាវាខុសនឹងមើលទៅជំនាញនេះគឺឆ្ងាយពីគ្នាតើមានកត្តាជំរុញចិត្តអ្វីដែលយើងសម្រេចចិត្តថាអត់សូវប្រើនៅជំនាញដែលយើងរៀនប៉ុន្តែចាប់យកនៅផ្នែកលក់នឹងទីផ្សារនេះទៅវិញអរគុណបាទមុនយើងដល់សំណួរខ្ញុំសូមបកទៅក្រោយបន្តិចក៏ពិតខ្ញុំពេលដែលខ្ញុំចប់ពីមហាវិទ្យាល័យមកខ្ញុំបានធ្វើការនៅខាងក្រុមហ៊ុន Telecom រយៈពេល1ឆ្នាំបន្ទាប់មកបានខ្ញុំដូរទៅខាងហាងកុំព្យូទ័រវិញហាងកុំព្យូទ័រលក្ខណៈកុំព្យូទ័រយើងតបណ្ដាញខ្សែ network រត់ខ្សែហ្នឹងគឺខ្ញុំមានជំនាញខាងហ្នឹងហើយចប់ពីហ្នឹងបានមួយឆ្នាំ13ថ្ងៃខ្ញុំក៏សម្រេចចិត្តប្រុសខ្ញុំជាចូលចិត្តរៀននេះតែថ្មីថ្មីអញ្ចឹងក៏យើងបានដូរទៅកាន់ការងារនៅរោងចក្រកាត់ដេរនៅក្នុងជំនាញជា IT ផងជារដ្ឋបាលផងហើយជា compliance ផងរយៈពេល7-4ឆ្នាំហើយបានខ្ញុំបដូរអាជីពមកខ្ញុំគិតថាយើងគួរតែចេញរកស៊ី
ឬក៏ចេញធ្វើអាជីវកម្មដោយសារយើងនៅក្មេងយើងមានឱកាសបើសិនយើងដួលយើងមានឱកាសងើបដោយសារយើងមានកម្លាំងគ្រប់គ្រាន់ដើម្បីងើបអញ្ចឹងខ្ញុំក៏បានសម្រេចចិត្តក្នុងឆ្នាំ2016បានចាកចេញពីការងារទៅធ្វើអាជីវកម្មតែធ្វើដំបូងគឺខ្ញុំធ្វើកសិកម្មទេខ្ញុំទៅលោតធ្វើកសិកម្មតាមដោះក្រូចពោធិ៍សាត់នៅភ្នំកវ៉ាញដែលយើងចងក្រងជាសហគមន៍គោលដៅយើងចង់ធ្វើម៉េចដើម្បីរកផលិតផលដែលមានសុវត្ថិភាពឲ្យប្រជាជនយើងញ៉ាំព្រោះយើងគិតថាប្រជាជនយើងគាត់មានកង្វល់លើផ្នែកសុវត្ថិភាពរហូតដល់យើងបានជួបលោកបណ្ឌិតដុកទ័រដាវីនដែលគាត់មកពីប្រទេសបារាំងហើយលោកបានធ្វើការស្រាវជ្រាវលើម្ហូបអាហារហ្នឹងអញ្ចឹងហើយសារកាលហ្នឹងខ្ញុំអញ្ជើញគាត់ទៅពិសោធន៍លើក្រូចយើងព្រោះយើងចង់កែច្នៃក្រូចយើងឲ្យទៅជាក្រូចកំប៉ុងស្រស់ដើម្បីសុវត្ថិភាពអ្នកញ៉ាំប៉ុន្តែដល់ថាលោកធ្វើស្រាវជ្រាវលើទឹកលាងបន្លែយើងគាត់ទៅចែកគ្នាថាទឹកលាងបន្លែខ្ញុំបានទៅចែកមកគ្នាថាទឹកលាងបន្លែយើងគិតមើលវាមានប្រយោជន៍ច្រើនណាស់បើប្រជាជនយកទៅលាងប្រើប្រាស់ទៅគឺគាត់ធ្វើគាត់មានសុវត្ថិភាពអញ្ចឹងខ្ញុំគិតថាយើងជាផ្នែកមួយល្អសម្រាប់ពួកគាត់ក៏ដូរចិត្តមកធ្វើកិច្ចការងារលើផ្នែកបន្លែផ្លែឈើនឹងវិញឬលើទឹកលាងបន្លែនឹងពីព្រោះអីប្រយោជន៍វាលាងបន្លែឲ្យអស់នៅសារធាតុគីមីនិងមេរោគបាទចា៎គឺការរចនាដបនេះគឺថាស្អាតមែនទែនហើយប្រើលក្ខណៈគ្រួសារមើលទៅមិនថាតែគ្រួសារធំគ្រួសារតូចទេណាចា៎ហើយអ្នក personal ពីច្រើនក៏ប្រើបានដែរគឺយើងអនាម័យដូចជាសុវត្ថិភាពមិនថាតែបន្លែផ្លែឈើចា៎ហើយគឺតាក់ទងនឹងនេះការគាត់រចនាល្អខ្លាំងមែនទែនជាមួយនឹងដបនេះអរគុណចឹងសូមបន្តទៀតបាទហើយសួរថាពេលខ្លះគេឆ្ងល់ថាយើងរៀនជំនាញខ្ញុំមែនតើខ្ញុំជាប់អាហារក IT សិស្ស IT ហើយឆ្ងល់ហើយបានយើងមកធ្វើទីផ្សារតែពិតដោយសារយើងឆ្លាញ់ទីមួយឆ្លាញ់អ្វីដែលយើងកំពុងតែធ្វើខ្ញុំគិតថាវាផ្ដល់ផលប្រយោជន៍ដល់ប្រជាជនកម្ពុជាយើងមិនថាបន្លែដាំដុះព្រោះយើងអត់ដឹងថាទីមួយបន្លែប្រភពយើងអត់ដឹងប្រភពមកពីណាច្បាស់លាស់ទេហើយប្រភពខ្លះក៏ដាំដោយប្រាស់ថ្នាំដោយសារយើងគាត់អាចការពារដើម្បីការពារសត្វអត់បំផ្លាញអញ្ចឹងទៅគាត់ត្រូវតែការពារហើយទាំងការពារវាអាចមានហើយបន្លែខ្លះក៏ដាំដុះដោយប្រើលាមកសត្វអញ្ចឹងពួកនោះវាអាចដោយមេរោគឬក៏ពពុះបងព្រោះនេះអញ្ចឹងបើយើងញ៉ាំដោយខ្វះការប្រយ័ត្នប្រយែងយើងញ៉ាំដោយខ្វះអនាម័យវាអាចនាំមេរោគឬក៏ពពុះសត្វឡើងចូលក្នុងខ្លួនយើងធ្វើឲ្យបង្កទៅជារាករូសចឹងខ្ញុំគិតឃើញថាទំហំនៃទីផ្សារវាធំហើយមែនតើទៅបន្លែយើងប្រើប្រាស់ជារៀងរាល់ថ្ងៃបើតាមរបាយការណ៍ខ្ញុំបានសិក្សា research លើមុនកន្លងទៅបន្លែស្រុកខ្មែរយើងជាមជ្ឈមយើងទាំងដាំដុះក្នុងស្រុកទាំងនាំចូលប្រហែលជា500តោនជាមជ្ឈមក្នុងមួយថ្ងៃចឹងមែនតើចាគឺទីតូននឹងបងមានមួយចំនួនគាត់បានជម្រាបដែរថាបន្លែយើងចូលនៅស្រុកខ្មែរដូចជានៅក្នុងស្រុកហ្នឹងគឺ500តោននេះពិតមែនហើយចាយចាយទៅគ្រប់ស្ថាប័នមែនតើមកថាតែឯកជនរត់ហើយយើងប្រចាំថ្ងៃហូបចុកហ្នឹងគឺច្រើនចាអញ្ចឹងអរគុណខ្លាំងមែនតើទស្សនិកជននេះគឺជាការជម្រាបជូនអំពីកម្លាំងជំរុញចិត្តរបស់បងប្រុសរស់សាតែម្ដងដែលធ្វើឲ្យគាត់គឺឆ្ងាយពីជំនាញរបស់គាត់បន្តិចប៉ុន្តែតាក់ទងនឹងការងារមួយចំនួនគឺគាត់ត្រូវការជំនាញហ្នឹងគាត់អមទៅវិញដែរតែគាត់បែរជាយកបេះដូងយកសមត្ថភាពយកគំនិតស្មារតីរបស់គាត់យកមកជួយទៅលើផ្នែកចាគឺការផ្សព្វផ្សាយឲ្យបានជ្រាបអំពីទឹកលាងអនឡាញនេះផ្ទាល់ដែលយើងឃើញថាសប្តាហ៍ថ្ងៃនេះគឺយើងគាត់ផ្ដោតសំខាន់ទៅលើសុខភាពគឺសុខភាពការហូបចុកសប្តាហ៍ថ្ងៃនេះហើយគឺមិនថាតែបន្លែគឺមានច្រើនប្រភេទក៏ដូចជាផ្លែឈើទាំងផ្លែឈើក្នុងស្រុកយើងមួយចំនួនក៏ដូចជានាំចូលពីខាងក្រៅប្រទេសហើយពីច្រើនខ្ញុំជឿជាក់ថាទស្សនិកជនរបស់យើងគឺចាប់អារម្មណ៍ជាមួយនឹងការនាំចូលសប្តាហ៍ថ្ងៃគឺយើងនាំចូលច្រើនមិនថាតែប្រទេសចាខាងលិចខាងកើតតែត្បូងអីដែរគឺយើងនាំចូលច្រើនដោយសារតែទីផ្សារសេរីត្រូវការនាំចេញក៏មាននាំចូលក៏មានអញ្ចឹងយើងមិនដឹងថាតើប្រភេទណាជាបន្លែដែលសុវត្ថិភាពឬក៏មិនសុវត្ថិភាពទេអញ្ចឹងចូលដល់សំណួររបស់យើងអញ្ចឹងនេះខ្ញុំចង់សួរបងថាជាមួយនឹងវិធីប្រើណាតើយើងពិសោធន៍ទៅលើបន្លែហ្នឹងគឺយ៉ាងម៉េចហើយផ្លែឈើហ្នឹងយ៉ាងម៉េចហើយដាក់ចំណុះប្រមាណដែរជាមួយនឹងបទពិសោធន៍ផ្ទាល់ដែលបងបានបង្រៀនក៏ដូចជាបានចែកចាយទៅដល់អ្នកដែលគាត់ប្រើប្រាស់ចា៎មុនយើងត្រង់កន្លែងហ្នឹងខ្ញុំសូមបន្ថែមបន្តិចដែរក៏ពិតទឹកលាងបន្លែហ្នឹងជប៉ុនគេរកឃើញតាំងពីឆ្នាំ1974ដែលប្រជាជនជប៉ុនរងងាយយើងស្គេតឃើញហើយយើងពេលទៅយើងញ៉ាំអាហារជប៉ុនណាទីមួយប្រជាជនជប៉ុនតែញ៉ាំអាហារបន្លែស្រស់សាច់ស្រស់ហើយដល់អញ្ចឹងទៅហើយបន្តមកទៀតយើងលោកបណ្ឌិតគាត់បានធ្វើការស្រាវជ្រាវដើមហេតុដូចទេដើមហេតុក្នុងឆ្នាំ2012លោកជាផ្នែកមួយដែលយើងធ្វើឲ្យយើងទៅជាទីប្រឹក្សាមួយផ្នែកថាផ្ដល់នៅadvice ទៅលើ standard ហាសាត់មានន័យថាអូតែឬក៏ restaurant ដែលគេចង់បាន standard អនាម័យខាងក្រុមហ៊ុនយើងហ្នឹងគឺយើងមានអតតយោហ្នឹងគឺយើងមានផ្នែក consultant លើរឿងហ្នឹង
អញ្ចឹងទៅដល់ពេលយើងប្រឹក្សាលើរឿងហ្នឹងទៅពាក់ព័ន្ធជាមួយនឹងមិនថាយើងរៀបចំមកគេបានស្អាតអស់ហើយចា៎ប៉ុន្តែបញ្ហារបស់ប្រឈមរបស់គាត់គឺពេលយើងយកបន្លែមកតេស្តនៅមន្ទីរពេទ្យឃើញមានបន្លែខ្លះវាជាប់នឹងមេរោគបន្លែខ្លះទៅវាដោយនៅថ្នាំដែលគេបាញ់នៅលើបន្លែហ្នឹងអញ្ចឹងធ្វើឲ្យគាត់អាចជាប់បានដែរអញ្ចឹងក៏យើងយក formula របស់ជប៉ុនទឹកវាបន្លែរបស់ជប៉ុនហ្នឹងដែលថាទឹកអាកាឡាញហ្នឹងទឹកអាកាឡាញយកមកលាងសម្អាតវាជ្រះអញ្ចឹងប៉ុន្តែទឹកជប៉ុនយើងលោកបានធ្វើការស្រាវជ្រាវបន្ថែមបើទឹកជប៉ុនយើងត្រូវការម៉ាស៊ីនអញ្ចឹងយើងស្រាវជ្រាវបន្ថែមលោកស្រាវជ្រាវតាំងឆ្នាំ2012ក៏យើងបានស្រាវជ្រាវឃើញថាទឹកមានបន្លែនេះរបស់យើងនេះគុណកំហាប់របស់វាខ្ពស់ជាងរបស់ជប៉ុន100ដងចា៎មានថាទឹកធម្មតាយើង1លីត្រអាចលាយទឹកលាយបន្លែ1លីត្រលាយទឹកធម្មតា100លីត្រអញ្ចឹងហើយបានយើងដល់ពេលអញ្ចឹងយើងបានរៀបចំវារៀបចំវាឡើងមានថាកាលហ្នឹងមែនតើយើងផលិតតែខ្នាតធំទៀតផលិតតែខ្នាត5លីត្រទេដើម្បី supply ទៅ restaurant supply ទៅ hotel ដែលគេចង់បានស្តង់ដាប៉ុន្តែរហូតដល់ចុងឆ្នាំ2017ដើមឆ្នាំ2018ក៏យើងសម្រេចថាទឹកលាងបន្លែហ្នឹងវាមានប្រយោជន៍ដល់ប្រជាជនយើងអញ្ចឹងយើងក៏បានសម្រេចផលិតមានខ្នាត600មីលីលីត្រហើយនិងខ្នាត5លីត្រសំទុះខ្នាត600មីលីលីត្រ1លីត្រហើយនិង5លីត្រអញ្ចឹងវាគ្រួសារតូចក៏អាចប្រើខ្នាតតូចគ្រួសាររៀងច្រើនក៏អាចប្រើចន្លោះ1លីត្រហ្នឹងទៅប៉ុន្តែបើគ្រួសារធំមែនតើគាត់អ្នកខ្លះឬក៏ស្ថាប័នធំធំដូចអូតែរេស្តូរ៉ង់ដែលយើង supply រងៃគឺគាត់ប្រើពួកធំធំហើយបៀបលាងយើងអាចសង្កេតបានបន្លែយើងនៅពេលដែលយើងចង់ឲ្យបន្លែយើងទី1គុណប្រយោជន៍ពីទឹកលាងបន្លែហ្នឹងទីផ្លែទី1វាលាងអស់នៅពពុះមេរោគដែលមាននៅលើបន្លែទាំងមេរោគទាំងបាក់តេរីតោងជាប់លើបន្លែហ្នឹងវាលាងសម្អាតបានហើយទី2គឺបន្លែដែលមានដែលគេបាញ់ថ្នាំតែបាញ់ថ្នាំយើងហាត់ពត់ធំខ្លាំងថ្នាំនោះយើងមកត្រាំវាយ៉ាងម៉េចយើងត្រាំវារយៈពេល5-10នាទីទៅកន្លះម៉ោងហើយជាទូទៅស្ត្រីមានផ្ទះគាត់ឆ្លើយថាចាយពេលយូរហ៎ប៉ុន្តែបើបងប្អូនយើងយកត្រាំវាទុកមួយឡៃសិនហើយយើងធ្វើកិច្ចការផ្សេងផ្សេងវាអត់ខាតពេលយើងទេហើយយើងសង្កេតបានដល់ពេលយើងត្រាំរយៈពេល5-10នាទីនៅកន្លះម៉ោងយើងស្រង់បន្លែចេញមកទឹកវាបើសិនវាបដូរពណ៌ដូចទឹកតែយើងពណ៌លឿងចាស់មានន័យថាបន្លែនឹងមានមេរោគច្រើនមានមេរោគឬពពុះប៉ងព្រូនច្រើនអញ្ចឹងវាទៅទឹកលាងបន្លែវាទៅបំបែកអកោសិកាហ្នឹងមកហើយទី2បើសិនថ្នាំវាច្រើនទឹកលាងបន្លែមានថ្នាំច្រើនគឺវាដូរពណ៌វាឬទឹកដូចទឹកបាសយើងខាប់ហ្នឹងហើយយើងអាចសង្កលមួយទៀតពេលដែលបងប្អូនប្រើយើងយកបន្លែនឹងឡើងមកស្រង់មកយើងអាចហាត់ក្លិនបើសិនថ្នាំមិនដូរយើងមានធំក្លិនថ្នាំឯងយើងទិញពីផ្សារមកណាកាលនៅផ្សារយកនៅប្រភពយើងយកមកលាងវាតោះមកយើងយកមកហាត់គឺមានអារម្មណ៍ធំក្លិនថ្នាំបងប្អូនលាងហ្នឹងគឺធំបន្លែវាមិនថាបន្លែហ្នឹងខាត់ណាវាធំក្លិនខាត់ណាហើយពេលញ៉ាំទៅអត់សូវខ្ពុលទេហើយចំណុចពិសេសមួយទៀតនៅពេលដែលបងប្អូនចង់ class C បន្លែនឹងទុកឲ្យមានឲ្យវាបានយូរថ្ងៃព្រោះឯងនៅពេលណាយើងលាងបន្លែស្អាតដូចខ្លួនយើងដុសក្អែស្អាតចឹងខ្លួនយើងដុសក្អែហើយយើងត្រូវដុសធ្មេញចុះបន្លែយើងញ៉ាំចូលពោះហើយយើងមិនត្រូវការសម្អាតវាយើងត្រូវគិតកន្លែងនឹងដូចគ្នាហើយពេលដែលយើងលាងខ្ញុំនិយាយចង់ចំណុចលាងពេលដែលលាងបងប្អូនលាងឲ្យបន្លែសល់យើងដាក់ទូ class C យើង compare បានបងចង់ដឹងថាមួយទៀតបន្លែយើងលាងដោយប្រើទឹកធម្មតានិងបន្លែដោយប្រើប្រាស់សារធាតុដែលប្រើទឹកលាងបន្លែហ្នឹងគឺយើងលាងហើយយើងដាក់ទូ class C compare បានបន្លែមួយឆាប់អលួយតែបន្លែយើងគឺវាស្មាននឹងគេថាស្លោកទៅតាមអាយុកាលវាវិញអាយុកាលវាអញ្ចឹងបន្លែយើងគឺធ្វើឲ្យបន្លែមានសុវត្ថិភាពហើយបើយើងមើលទៅគឺបន្លែនឹងស្រស់ហ្នឹងចា៎បាទយើងគិតទៅគឺល្អខ្លាំងមែនតើហើយការជម្រាបជូនទៅទៀតនោះមើលទៅគឺអ្នកជំនាញថាប្រឡប់មួយការងារគឺបដូរពីជំនាញ IT ទៅជាជំនាញមកទៅដូចគ្រូពេទ្យអញ្ចឹងណាចា៎នឹងខ្ញុំមកស្ដាប់ទៅឡើងជក់ចិត្តទៅតាមបងប្រុសដែរក្នុងការជម្រាបជូនហើយនឹងខ្ញុំជឿជាក់ថាទស្សនិកជនរបស់យើងគឺចាប់អារម្មណ៍ខ្លាំងមែនតើជាមួយនឹងចាថ្ងៃនេះផ្ទាល់ដែលទឹកលាងបន្លែ Apta Bio បង្ហាញវត្តមាននៅក្នុង Studio TNM របស់យើងហើយជាពិសេសគឺបងបងដូចជាអ្នកមីងស្ត្រីមេផ្ទះចាគឺរាល់ថ្ងៃដំណើរការជីវិតរបស់យើងទៅមុខសុខភាពរបស់យើងគឺជាកត្តាសំខាន់អញ្ចឹងអ្វីដែលពិសេសនោះគឺអាហារដែលយើងបរិភោគចូលទៅក្នុងសារពាង្គកាយរបស់យើងគឺទាមទារនៅម្ហូបអាហារចំណីដែលសុវត្ថិភាពនោះរាងកាយរបស់យើងក៏នឹងទទួលនៅសុខភាពល្អដូច្នេះហើយនឹងខ្ញុំជឿតេថានេះគឺជាផលិតផលមួយដែលជាកូនខ្មែររបស់យើងក៏មានគំនិតបង្កើតហើយជាផលិតផលមួយដែលទទួលបាននៅស្តង់ដាអញ្ចឹងហើយគឺជាកន្លងមកហើយគាត់ក៏បានចូលទៅកាន់ទីផ្សារយ៉ាងច្រើនមិននៅក្នុងប្រទេសកម្ពុជារបស់យើងជាពិសេសយើងផ្ដោតសំខាន់នៅក្នុងរាជធានីភ្នំពេញនេះក៏ដូចជាតាមបណ្ដាសាព័ត៌មានមួយចំនួននេះខ្ញុំចាប់អារម្មណ៍ថារយៈពេលមិនដល់ត្រឹម7-2ឆ្នាំប៉ុន្តែចំនួននៃការគ្រប់គ្រងដូចជាគុណភាពរបស់ទឹក
អាប់តាបៃអូនេះគឺថាមានការគ្រប់គ្រងយ៉ាងខ្លាំងអញ្ចឹងជាបន្តដូចជាបទពិសោធន៍ផ្ទាល់របស់បងប្រុសណាអញ្ចឹងរយៈពេលត្រឹមខ្លីឯត្រឹមមួយឆ្នាំជាងហ្នឹងតាបងប្រុសមានវិធីសាស្ត្រយ៉ាងណាដើម្បីបញ្ជ្រាបព័ត៌មានក៏ដូចជាផ្សព្វផ្សាយនៅអាក់តាបៃអូឲ្យទស្សនិកជនក៏ដូចជាប្រជាពលរដ្ឋយើងបានស្គាល់តាមវិធីណាខ្លះដែរទើបមានការផុសផុលដូចមានការស្គាល់គួរសមដែរចានៅក្នុងទីផ្សារកម្ពុជារបស់យើងណាបាទតពន់ជាមួយរឿងនេះដបងពេលដែលយើងរៀបចំធ្វើរឿងហ្នឹងមុនយើងយកនឹងទៅទីផ្សារយើងបានយកទឹកលាងបន្លែទៅពិសោធន៍នៅវិទ្យាស្ថានស្តង់ដានៅក្រសួងឧស្សាហកម្មសិប្បកម្មដើម្បីបានអនុញ្ញាតបានបន្ថែមទៀតមានថាយើងចង់វិភាគឲ្យបានច្បាស់ថារបស់យើងនឹងគឺមានសុខភាពសម្រាប់ប្រជាជនកម្ពុជាយើងចា៎ហើយក្នុងនតិវិធីនៃការធ្វើទីផ្សារដំបូងរបស់យើងគឺយើងបានចាប់ផ្ដើមធ្វើមុនគេគឺយើងធ្វើកម្មវិធីសិក្ខាសាលាធំនៅសៀមរាបដែលអញ្ជើញប្រធានចុងភៅតាមស្ថាប័នធំៗជាពិសេសតាមចុងភៅមេថ្នាក់ដឹកនាំរបស់អូតាសន្តាគារធំៗនៅសៀមរាបប្រហែលជា120ស្ថាប័នធំៗហើយយើងបានធ្វើហ្នឹងគឺយើងធ្វើដំបងយើងអញ្ជើញពួកគាត់មកដើម្បីបង្ហាញអំពីគុណប្រយោជន៍ហ្នឹងព្រោះខ្ញុំគិតថាទឹកលាងបន្លែហ្នឹងវាក៏មានចំណែករុញសេដ្ឋកិច្ចផ្នែកទេសចរដែរដោយសារនៅពេលណាយើងផ្ដល់នៅអាហារសុខភាពទៅដល់អតិថិជនរបស់យើងដែលគាត់មកលេងក៏ដូចជាមកស្នាក់នៅក្នុងស្ថាគាររបស់យើងហើយយើងបានគិតគូរពីសុខភាពពួកគាត់អញ្ចឹងគឺធ្វើឲ្យគាត់មិនមានបញ្ហារាករូសដោយសារតែចំណីអាហាររបស់យើងទេអញ្ចឹងជាឱកាសមួយដែលគាត់អាចទៅលេងនៅស្រុកយើងហើយគាត់ពំនុំអ្វីដែលថ្មីថ្មីទៅដល់ដៃគូរបស់គាត់ក៏ដូចទៅដល់ចិត្តសាស្ត្ររបស់គាត់ទាំងអស់ហ្នឹងដែលយើងមើលឃើញថាវាជាប្រយោជន៍ធំសម្រាប់សង្គមយើងទី1លើវិស័យទេសចរហើយទី2យើងចូលទៅក្នុងទីផ្សារបានធំធំដូចនៅផ្សារទំនើបលាក់គីដូចជាផ្សារអ៊ីអនដូចជាផ្សារថៃហ៊ូដូចផ្សារបាយ័នផ្សារព្រីនរបស់ចិនហើយនិងផ្សារម៉ាក្រូដោយសារយើងមានគុណសម្បត្តិប្រយោជន៍ជាក់ស្ដែងហើយពួកគាត់ប្រើទៅមានការជឿទុកចិត្តដូចនៅសន្តាគារកម្ពុជាណាហើយក្រៅពីនឹងយើងមានការគ្រប់គ្រងពីបណ្ដាញសហព័ន្ធចុងភៅកម្ពុជាសមាគមចុងភៅកម្ពុជាហើយនិងភ្នាក់ងារទេសចរកម្ពុជាក៏លោកគ្រប់គ្រងដែរក៏គ្រប់គ្រងនៅអ្វីដែលយើងកំពុងតែធ្វើហ្នឹងហើយចឹងហើយដល់ពេលហើយក្រៅពីនឹងអ្វីដែលយើងធ្វើទីផ្សារតែជោគជ័យហើយមានការទទួលស្គាល់ដោយសារមានការចូលរួមពីបណ្ដាញសហព័ន្ធពលមានច្រើនចា៎ទាំងទូទាស់ទាំងពីកសែតទស្សនាប្តីលោកបានគ្រប់គ្រងយើងលោកបានលើកទឹកចិត្តឲ្យយើងធ្វើហើយលោកបានគនត្រូអ្វីដែលយើងកំពុងតែធ្វើរងងាយបាសហការយ៉ាងផុសផុលទាំងជំរុញលើកទឹកចិត្តផងទាំងពីការចូលរួមផ្សព្វផ្សាយផងអញ្ចឹងទាំងអស់ហ្នឹងយើងមើលឃើញថាជាការចូលរួមដ៏ធំធេងសម្រាប់ពួកគាត់ក្រៅពីនោះទៀតយើងនីតិវិធីដែលយើងលោកបានហើយយើងមានបណ្ដាញល្អដោយសារយើងរក្សាទំនាក់ទំនងល្អជាមួយពួកគាត់ចា៎គ្រប់ផ្សារទំនើបទាំងអស់ក្នុងនាមយើងជាអ្នកលក់យើងត្រូវតែមានទំនាក់ទំនងល្អជាមួយពួកគាត់បើកើតទំនាក់ទំនងយើងអាចសុំយោបល់គាត់នៅចំណុចខ្វះខាតរបស់យើងដើម្បីយើងយកមកកែតម្រូវទាំងពីការ design របស់យើងទាំងពីអតិថិជនគាត់ទិញទៅតើគាត់មានកង្វល់អីគេខ្លះចឹងដល់ពេលដែលយើងមានមើលអស់ហ្នឹងយើងយកមកកែវិញតែយើងខ្វះខាតអីហើយយើងធ្វើបានអីខ្លះមិនទាន់ល្អហើយចំណុចខ្លះយើងធ្វើល្អចំណុចខ្លះយើងធ្វើមិនទាន់បានល្អចឹងយើងព្យាយាមប្រឹងប្រែងរហូតដូចឥឡូវហ្នឹងចឹងបានយើងមកដល់ម៉ោងនេះយើងទទួលបានការគ្រប់គ្រងពីផ្នែកអូតែលច្រើននៅសៀមរាបយើងចិត្តមាន100ជាងអូតែលហើយនៅភ្នំពេញហើយក៏ដូចជាតាមបណ្ដាខេត្តផ្សេងៗមួយចំនួនទៀតក្រៅពីនឹងគ្រប់ផ្សារទំនើបទាំងអស់បងប្អូនអាចរកបានហើយទឹកលាងបន្លែវាមានតាមទំហំដែលយើងបានដូចបានបញ្ជាក់ខាងដើមអញ្ចឹងថាមានខ្នាត600មីលីលីត្រ1លីត្រហើយនិង5លីត្រទៅតាមតម្រូវការដែលបងប្អូនចង់បានលើសពីនោះខ្ញុំក៏នឹកថាចែកម្ដីថានៅពេលដែលយើងចង់ខ្លាចជាអ្នកលក់មួយដែលល្អប្រសើរត្រូវមានតំណែងតំណងល្អទី1ត្រូវមានតំណងល្អសិនហើយចង់លក់ផលិតផលយើងទៅដល់ទីតាំងទាំងអស់ហ្នឹងគឺត្រូវតែបង្កើតតំណែងតំណងជាមុនលក់ផលិតផលអ្នកខ្លះគេអត់ចូលចិត្តក្នុងការនិយាយលក់ផលិតផលទេតែគេចូលចិត្តឲ្យយើងបង្កើតតំណែងតំណងមុនអញ្ចឹងយើងគេស្គាល់យើងសិនថាយើងធ្វើដោយបេះដូងអត់យើងមកគាត់តែចង់កេងប្រយោជន៍ពីគេឬក៏យ៉ាងម៉េចអញ្ចឹងបើសិនយើងអត់មានចេតនាអស់នឹងទេគឺគេរីករាយក្នុងការសហការរបស់យើងអ្នកខ្លះគាត់តែទៅជួបគ្នាដើម្បីតែប្រយោជន៍ដើម្បីតែយើងបីលក់ផលិតផលឯដាច់អញ្ចឹងខ្ញុំជឿថាជារឿងមួយដែលគេពិបាកក្នុងការដែលគេផ្ដល់ឱកាសយើងពិបាកក្នុងការដែលគេបើកចិត្តមកទៅជួយជាមួយយើងអញ្ចឹងខ្ញុំជីវិតបិសោតរបស់ខ្ញុំតែងតែបង្កើតតំណែងតំណងមុនហើយខ្ញុំចង់ខ្ញុំបានបង្កើតមិត្តភាពជាមួយពួកគាត់ហើយយើងសួរនាំពីពួកគាត់ហើយយើងចាប់ផ្ដើមបង្ហាញពីគុណប្រយោជន៍របស់ផលិតផលយើងទៅកាន់ពួកគាត់តើគុណប្រយោជន៍ផលិតផលយើងមានអីខ្លះសម្រាប់ប្រជាជនយើងហើយបន្ទាប់មកគាត់ចាប់ផ្ដើមបើកចិត្តមកជាមួយយើងដើម្បីតែចែកគ្នាថាអូខេវាជាឱកាសមួយដែរដែលប្រជាជនខ្មែរអាចធ្វើបានហើយយើងមានបណ្ឌិតដែលលោកមានជំនាញច្បាស់លាស់បញ្ចប់ការសិក្សាមួយប្រទេសបារាំងហើយយើងមានមន្ទីរពិសោធន៍ច្បាស់លាស់
មុនយើងធ្វើសម្រាប់ចាត់មកទីផ្សារពីព្រោះយើងក៏ចង់កសាង credit យើងឲ្យប្រសើរនៅក្នុងសង្គមហើយយើងក៏ចង់ឃើញជីវជនកម្ពុជាយើងប្រើប្រាស់ទៅមានប្រសិទ្ធភាពមានប្រយោជន៍សម្រាប់ពលរដ្ឋយើងអត់ចង់ឲ្យប្រើទៅក៏ថាអ្នកឯងមកលក់កេងចំណេញហើយមិនបានគិតពីសុខភាពពលរដ្ឋអញ្ចឹងយើងឃើញថាសុខភាពជីវជនជាផ្នែកមួយសំខាន់នៅពេលណាប្រជាជនមានសុខភាពល្អខ្ញុំជឿថាប្រជាជនមានសុខភាពល្អប្រជាជនសកម្មនៅពេលដែលប្រជាជនសកម្មប្រជាជនប្រឹងប្រែងធ្វើការពេលដែលប្រជាជនប្រឹងប្រែងធ្វើការគាត់មានចំណូលចូលគ្រួសារគាត់នៅពេលណាគាត់មានចំណូលចូលគ្រួសារគាត់គាត់ត្រូវបញ្ជូនកូនគាត់ទៅរៀនសាលាល្អៗនៅពេលណាកូនគាត់ចូលរៀនសាលាល្អៗកូនគាត់មានបញ្ញានៅពេលណាកូនគាត់មានបញ្ញាមានអនាគតល្អសង្គមយើងក៏ប្រសើរដែរប៉ុន្តែមុនគេយើងត្រូវមានសុខភាពល្អសិនចា៎បាទនេះគឺជាទស្សនៈយ៉ាងវែងឆ្ងាយមែនទែនរបស់បងប្រុសហើយនៅខ្ញុំស្ញប់ចាញ់ខ្លាំងដែលបងប្រុសគាត់មានជំនាញផ្នែក IT ប៉ុន្តែគាត់បានពង្រឹងសក្តានុពលក៏ដូចជាសមត្ថភាពចំណេះដឹងអ្វីដែលកាន់តែពិសេសនោះគឺបេះដូងរបស់គាត់ចាស់ដែលស្រឡាញ់នៅសុខភាពរបស់ពលរដ្ឋយើងចង់ឲ្យពលរដ្ឋយើងមាននៅសុខភាពល្អចាប់ផ្ដើមពីបុគ្គលឈានដល់គ្រួសារនិងសង្គមជាតិទាំងមូលអញ្ចឹងនាងខ្ញុំជឿជាក់ថាអ្វីដែលបងកំពុងតែធ្វើសពថ្ងៃគឺកំពុងតែរួមចំណែកខ្លាំងមែនទែនទៅលើវិស័យសុខភាពចារបស់ប្រជាពលរដ្ឋកម្ពុជារបស់យើងហើយពីកម្មវិធីក៏មានតែការរំពឹងទុកក៏ដូចជាជូនពរបន្ថែមទៀតឲ្យវិញអាចជួយគ្នាបានសហការគ្នាបានយើងនឹងរីករាយក្នុងការសហការដូចជាបណ្ដាញផ្សព្វផ្សាយជាចិញ្ចានថែមទៀតព្រោះយើងចង់ឲ្យរុញនៅផលិតផលមួយដែលយើងទទួលស្គាល់ស្តង់ដារដែលមានគុណភាពហើយម្ចាស់ដែលអ្នកគាត់ចាយចាយទៀតគឺគាត់មានគុណធម៌ខ្លាំងមែនទែនចាទស្សនៈវែងឆ្ងាយអញ្ចឹងជាបន្តទៅទៀតនេះតកតងទៅនឹងនេះខ្ញុំជឿជាក់ថានឹងមានការចាប់អារម្មណ៍ខ្លាំងអំពីទស្សនិកជនរបស់យើងពិសេសគឺមជ្ឈដ្ឋានមួយចំនួនដូចជាក្រុមហ៊ុនឬក៏សន្តាគារឬក៏តាមម្ដាទីផ្សារដែលគាត់ចង់យកទៅចាយចាយពោលថានេះគឺសំខាន់មែនទែននៅលើផ្នែកសុខភាពហើយគឺទទួលនៅស្តង់ដាដែលចេញពីក្រសួងស្ថាប័នជាក់ស្ដែងពិតប្រាកដចា៎ហើយបងប្រុសក៏ភាគច្រើនគឺឥស្សរជនធំធំគឺគាត់មានការសហការការងារជាមួយនឹងខ្ញុំជឿជាក់ថាគឺមនុស្សយើងកាលណាតែហ៊ានបង្ហាញមុខបង្ហាញផលិតផលហើយហ៊ានដើរនៅលើទីផ្សារយ៉ាងខ្លាំងក្លានោះគឺមិនមែនជារឿងគេហៅថាខ្លាំងខ្លាយឬក៏បោកប្រាស់គឺបើសិនជាបងប្រុសបោកប្រាស់មិនមែនមានគេគ្រប់គ្រងយ៉ាងខ្លាំងក្លារហូតដល់មកដល់សប្តាហ៍ថ្ងៃនេះទេជាងនេះខ្ញុំមានតែការលើកទឹកចិត្តបងបន្ថែមទៀតអញ្ចឹងនេះខ្ញុំជឿថាផាជាមិនតិចទេជាមួយនឹងអ្នកគាត់ចាប់អារម្មណ៍គ្រប់គ្រងចង់សហការការងារជាមួយអញ្ចឹងបងប្រុសអាចថាជាការផ្តល់ឱកាសយ៉ាងណាហើយយើងនឹងសហការគ្នាយ៉ាងណាបើសិនជាគាត់ចាប់អារម្មណ៍ទាំងនៅខាងរាជធានីភ្នំពេញក៏ដូចជាតាមបណ្ដាខេត្តបាទបច្ចុប្បន្នយើងមានតំណាងចាត់ចែងមួយចំនួននៅតាមបណ្ដាខេត្តហើយយើងកំពុងតែពង្រីកបន្ថែមទៀតនៅទៅដល់ដៃគូទាំងឡាយណាដែលគាត់ចាប់អារម្មណ៍នឹងការធ្វើការសហការជាមួយយើងខ្ញុំហើយយើងបានយកចិត្តទុកដាក់ខ្ពស់ចំពោះដៃគូទាំងអស់ដែលលោកជ្រីកចង់សហការជាមួយយើងខ្ញុំពីព្រោះយើងគិតថាវាជាផ្នែកមួយសំខាន់សម្រាប់សុខភាពប្រជាជនយើងដែលពេលណាគាត់ធ្វើកិច្ចការនេះទីមួយអ្វីដែលគាត់បានគឺប្រយោជន៍ខ្លួនឯងមានថាយើងបានប្រាក់ចំណេញពីផ្នែកលក់ខ្លះហើយទីពីរយើងទទួលបាននៅកេរ្តិ៍ឈ្មោះល្អដោយសារយើងលក់ផលិតផលល្អសម្រាប់ប្រជាជនកម្ពុជាយើងហើយទី3ទៀតនោះគឺគាត់អាចកសាងនៅបណ្ដាញទំនាក់ទំនងល្អក្នុងសង្គមខ្ញុំជឿថានៅពេលដែលបងប្អូនមានរបស់ល្អហើយបងប្អូនទៅចូលរួមចំណែកចែករំលែកទៅពួកគាត់ខ្ញុំជឿថាពួកគាត់រីករាយហើយប្រជាជនយើងចាប់ដើមឲ្យតម្លៃដោយសារយើងចេះជ្រើសរើសផលិតផលដែលមានគុណប្រយោជន៍ហើយគុណតម្លៃសម្រាប់ពួកគាត់ហើយអញ្ចឹងសម្រាប់បងប្អូនដែលមានបំណងក្នុងការចូលរួមចែកចាយជាមួយទឹកលេងបន្លាយើងខ្ញុំរីករាយសហការជានិច្ចហើយបងប្អូនអាចបើសិននៅតាមបណ្ដាខេត្តមួយចំនួនយើងមានហើយបងប្អូនអាចទំនាក់ទំនងទៅដៃគូផ្ដាច់ខេត្តរបស់យើងឬក៏យើងបងប្អូនអាចមកនៅភ្នំពេញយើងអាចតាក់ទងតាមរយៈក្រុមហ៊ុនបានឬក៏ក្រុមការងារយើងខ្ញុំឬក៏យើងខ្ញុំនឹងផ្ដល់លេខតាមរយៈក្នុងប្រកាសលេខបាទខ្ញុំអាចប្រកាសលេខក្នុងនឹងក៏បានដែរហើយបងប្អូនអាចទំនាក់ទំនងតាមលេខប្រព័ន្ធរបស់យើងគឺ092ឬ010 53 1000 092ហើយ010 53 1000អញ្ចឹងពីខ្សែនឹងដូចគ្នាបងប្អូនអាចមានទំនាក់ទំនងបានឬក៏បងប្អូនចូលទៅកាន់ page ឈ្មោះថា Akta Bio នឹងមាន page ជាច្រើនដែលជាតំណាងចាស់ចាស់របស់យើងបងប្អូនអាចសួរនាំព័ត៌មាននឹងបានហើយក្នុងការស្វែងរកគឺបងប្អូនងាយនៅសម្រាប់អ្នកភ្នំពេញបងប្អូនអាចចូលបានគ្រប់ store ទាំងអស់របស់ផ្សារទំនើប Lucky បងប្អូនអាចចូលបានទាំងអស់នៅក្រុម store របស់ Thaihood បងប្អូនអាចចូលបានទាំងអស់នៅ store ផ្សារទំនើបរបស់ Print ហើយបងប្អូននឹងឈានទៅផ្សារ Macro អ្នកដាច់ទៅជិតនឹង Macro Eon នៅជិតបំផុតដែលបងប្អូនគិតថាអាចរកបានដូចនៅផ្សារ Alemong ដូចនៅផ្សារ Mr. Market នៅបឹងស្នោ
ដូចនៅផ្សារ super store អញ្ចឹងក្រៅពីហ្នឹងយើងមានខ្ញុំនៅមានម៉ាតផ្សេងផ្សេងទៀតក្រៅពីម៉ាតយើងមាននៅតាម pharmacy ទៀតបច្ចុប្បន្នចា៎បាទអញ្ចឹងបងប្អូនអាចរកបាននៅតាមហើយបងប្អូនសង្កេតដោយមើលឃើញថាមានផ្លាកអាក់តាបៃអូហ្នឹងមានអាក់តាបៃអូដែលមានក្បាលកម្របពណ៌ក្រហមហើយយើងមាន3ទំហំខ្នាត600មីលីលីត្រ1លីត្រហើយនិងខ្នាត5លីត្រចា៎បាទហើយអរគុណហើយជាមួយនឹងនេះគឺជាខ្នាតកដាលឬក៏ខ្នាតតូចហ្នឹងខ្នាតតូចជាងគេបាទខ្នាត600មីលីលីត្រចាហើយនឹងខ្ញុំគិតថាបើសិនជាគ្រួសារតូចត្រឹម2នាក់ណារៀបការថ្មីថ្មោងឬក៏អ្នកនៅម្នាក់ឯងអញ្ចឹងទៅយើងប្រើម្ដបនេះអាចដល់ចិត្តដល់មួយខែហ្នឹងជីវិតទៅក៏អាចចិត្តប្រើបានមួយខែអាចមួយខែបើក៏បើសិនគាត់មានគ្រួសារដូចខ្ញុំអញ្ចឹងមានប្រពន្ធមួយកូនមួយគាត់ប្រើតែទឹកហ្នឹងយើងចាក់ពីកម្រងលាយទឹកធម្មតា2លីត្រ2លីត្រកន្លះហើយយើងត្រាំបន្លែចាក់ពេល5ដងទីមកតែកន្លះម៉ោងហើយយើងស្រង់បន្លែចេញមកយើងស្លទៅយើងមានសុវត្ថិភាពហើយហើយបើយើងទិញបន្លែច្រើនយើងលាងឲ្យស្អាតហើយដាក់ទូក្លាសេទៅគឺបន្លែយើងនឹងប្រើបានយូរថ្ងៃដោយសារវានឹងស្លោកតាមអាយុកាលវាអត់ទៅលួចឆ្លងដោយសារតែមានរោគធ្វើទុកបន្លែយើងទេហ្នឹងណាហើយមើលដបទឹកលាងបន្លែអត្តា3អូស្តៀងជាមួយនឹងដបម្ចាស់ឧបត្ថម្ភកម្មវិធីយើងទៅដល់បងប៉ាក់ឆောင်းដែរហើយយើងកម្មវិធីយើងនេះក៏មានការឧបត្ថម្ភមើលបងប្រុសយើងនេះម្ចាស់ឧបត្ថម្ភយើងគាត់ឧបត្ថម្ភណាទឹកដល់កូនប៉ាក់ឆောင်းណាចាទឹកដល់កូននាំចូលពីប្រទេសថៃ 100% តែម្ដងហើយរសជាតិគឺថាបងប្រុសសាក់ជាមួយនឹងខ្ញុំទាំងអស់គ្នាគឺញ៉ាំបានគ្រប់វ័យញ៉ាំហើយជំនួយកែវភ្នែកហើយនឹងឆ្អឹងឲ្យរឹងមាំក្នុងដូចជាការលូតកម្ពស់មើលសេគ្នាមើលចាប់ថ្ងៃនេះមកជួបគ្នាលើកទី1នៅស្ទូឌីយោ CNM ចាប់តោះញ៉ាំទាំងអស់គ្នាទស្សនិកជនកុំនេះណាចាកុំចំណានខ្ញុំកុំចំណានចាហើយយើងក៏មាននំពងទាហេរ៉ូដែរចាគឺឆ្ងាញ់មកសាកទៅមើលបើមិនឆ្ងាញ់មិនយកលុយចាឆ្ងាញ់មែនតើហើយនំពងទាហេរ៉ូនេះគឺយើងពេលខ្លះនេះខ្ញុំអីមកប្រញាប់ពេកអត់ទាន់បានញ៉ាំអីចឹងញ៉ាំជំនួសអាហារពេលព្រឹកបានរសជាតិនិយាយរួមគឺជាប់ចិត្តតែម្ដងមាន6រសជាតិណាតែនេះយើងមានមួយរសជាតិនៅទីនេះចាឆ្ងាញ់ដែរមកដែររសជាតិឆ្ងាញ់មែនតើចាហើយមិនត្រឹមតែយើងញ៉ាំរសជាតិឆ្ងាញ់ហើយយើងបានទទួលបាននៅចំណេះដឹងយ៉ាងច្រើនចាប់ពីតំណកម្មវិធីរបស់យើងពីមួយសប្តាហ៍ទៅមួយសប្តាហ៍ហើយទឹកបន្លែបាយអូនេះចូលរួមចំណាយខ្លាំងមែនទែនជាមួយនឹងសុខភាពប្រចាំថ្ងៃមិនថាតែបន្លែផ្លែឈើត្រីសាច់ថែមទៀតបាទចាអញ្ចឹងគឺថាគាត់ប្រាប់ដល់បេះដូងដល់បេះដូងជាមួយនឹងប្រជាពលរដ្ឋខ្មែរយើងហើយក៏មានទស្សនវិស័យវែងឆ្ងាយដើម្បីទៅក្រៅប្រទេសដែរមែនទេបងជាគោបំណងរបស់យើងយើងមានបំណងពង្រីកទៅក្រៅប៉ុន្តែមុនយើងពង្រីកទៅក្រៅយើងគិតថាប្រជាជនយើងសំខាន់ព្រោះយើងចង់ឲ្យប្រជាជនយើងមានគ្រប់ក្រុមគ្រួសារបានប្រើប្រាស់ព្រោះបច្ចុប្បន្នគ្រួសារនៅស្រុកខ្មែរយើងខ្ញុំទំតែទទួលបានបាយការលើកមុនដូចជាខាងស្ថិតិក៏បានចោះថាគ្រួសារស្រុកខ្មែរយើងមាន3លានជាងគ្រួសារហើយអញ្ចឹងខ្ញុំគិតថាសង្គមថាគ្រួសារ3លានជាងហ្នឹងគាត់នឹងមានឱកាសប្រើប្រាស់ដូចគ្នាហើយក្នុងមួយខែគាត់ចំណាយតែម្ដបបើយើងសម្រាប់អ្នកមានលទ្ធភាពរងថ្ងៃគាត់ញ៉ាំតែកាហ្វេមួយកែវក៏អស់ដែរមួយកែវយើងអស់15,000បាតហើយនេះថា10,000រៀលទេតែបងប្អូនឲ្យប្រើបានមួយខែលើកស្ទួយលុយខ្មែរយើងទៀតលើកស្ទួយលុយខ្មែរយើងហើយលើកស្ទួយសុខភាពគ្រួសារយើងទៀតតែស្វាមីកុំខ្លាចក្នុងការចាយម្លែកទៅគ្រូសាយើងពេលខ្លះប្រពន្ធយើងអត់មានពេលមកទិញយើងក៏អាចទិញទៅបានដែរកុំចាំតែគ្រូសាពេលខ្លះយើងក៏អាចធ្វើកាដូសម្រាប់អ្នកមានគុណយើងដែរអ្នកមានគុណយើងក៏គាត់ត្រូវការសុខភាពដែរព្រោះសុខភាពប្រឈមមុខគ្រឿងក្នុងរងថ្ងៃខ្មែរយើងប្រឈមមុខច្រើនណាស់ហើយពេលឈឺយើងគេងពេទ្យទាំងពេទ្យខ្មែរទាំងពេទ្យទៅក្រៅប្រទេសទៅថៃទៅវៀតណាមអីគឺយើងមានច្រើនណាស់អញ្ចឹងយើងដើម្បីការពារយើងគួរតែយើងមានពាក្យស្លោករបស់ខ្មែរយើងថាការពារប្រសើរជាងព្យាបាលអញ្ចឹងបើយើងមានរបៀបអីដែលប្រសើរជាងមុនយើងគួរតែស្វែងរកវាឲ្យពិសោធន៍សិនទៅកុំទន់ជឿកុំទន់សូម្បីតែខ្ញុំក៏ដោយកុំទន់ជឿថាខ្ញុំហ្នឹងយើងធម្មតាអ្នកលក់គេចង់និយាយពីរបស់គេល្អឯងប៉ុន្តែយើងក៏ត្រូវពិសោធន៍ខ្លួនឯងផ្ទាល់ដែរថាគុណភាពវាមានពិតប្រាកដអត់អញ្ចឹងដើម្បីប្រកាសខ្លួនឯងបងប្អូនអាចសាកល្បងហើយព្យាយាមធ្វើការប្រៀបធៀបក៏បានដែរបងប្អូនអាចប្រៀបធៀបមើលទៅតើគុណប្រយោជន៍ពីជាងលៀងធម្មតាជាមួយនឹងលៀងទឹកលៀងបន្លែវាអត់ខុសពីបងប្អូនពេលដែលយើងលេងកីឡាបែកញើសទេបើបងប្អូនងូតទឹកដុសអត់ដុសសាប៊ូមានអារម្មណ៍ថាយើងក្អែលអត់ជ្រះទេចា៎គាត់តែយើងនិយាយហើយសុំឲ្យដៃយើងលេងប្រឡាក់ដីយើងហើយយើងលាងសាប៊ូចានយើងលាងយើងមិនញ៉ាំដាក់ញ៉ាំទៀតទៅឃើញអត់ទេអត់ថាវាមានតែខិតកខ្វក់នេះយើងមើលអត់ឃើញទេបន្លែយើងដូចគ្នាគេដាំនៅវាស្រែគេដាំដុសដល់ប្រើចំដាលិមុខសัตว์អីវាឃើញយើងដឹងថាមានរោគណាស់ថាដែលវានៅតោងជាប់ហ្នឹងយើងអត់ដឹងថាតាមវិធីដែលយើងលាងធម្មតាហ្នឹងវាជ្រះអត់ទេវាមានរបៀបជំរុញឲ្យខ្លាំងដូចយើង100%អត់ហេតុទេដូចយើងនិយាយមកវិញទៀតថ្មិញយើងហើយយើងត្រូវការកម្លាំងងាយងើបមកយើងដោះថ្មិញសម្អាតថ្មិញ
ព្រោះយើងអត់ចង់ធំក្លិនមាត់ទៅលើគេយើងនិយាយភាសាអញ្ចឹងណាចាត្រង់ត្រង់ប៉ុន្តែដូចគ្នាជាមកហើយសុខភាពយើងបន្លែយើងគេដាំមិនដឹងប្រភពច្បាស់លាស់ផងហើយយើងគិតមើលតើយើងញ៉ាំចូលក្នុងពោះយើងយើងនឹងតើគ្រឿងក្នុងវាធ្វើការអីខ្លះចុះបើយើងញ៉ាំទៅដោយទាំងប្រភពមេរោគថ្នាំពុលដែលវាធ្វើຕົកក្នុងរយៈពេលយូរពេលខ្លះថ្នាំវាមិនអាចធ្វើក្នុងភ្លាមភ្លាមទេប៉ុន្តែយើងអាចឈឺក្នុងរយៈពេលណាមួយជាក់លាក់ឬក៏យូរជាងនឹងវាអាចទៅប៉ះពាល់ធ្វើឲ្យយើងបញ្ហាលាក់ពវៀនលាក់ខ្ពះអ្នកខ្លះគាត់ទៅមហារាជដោយសារយើងអត់ដឹងថាតើប្រភពអស់ហ្នឹងវាជាកត្តារួមចំណែករបស់បន្លែផ្លែឈើដែលមានដែលយើងមិនដឹងប្រភពច្បាស់លាស់ឬក៏មកពីកត្តាហូបចុកផ្សេងៗទៀតអញ្ចឹងខ្ញុំជឿថាវាមានការរួមផ្សំតែបើយើងចេះការពារហើយយើងចេះស្វែងរកអ្វីដែលការពារសម្រាប់ខ្លួនយើងខ្ញុំជឿថាភាសាដូចពាក្យខ្មែរយើងនិយាយថាការពារភាសាជាព្យាបាលអញ្ចឹងបងប្អូនត្រូវយកចិត្តទុកដាក់លើរឿងសុខភាពមានសុខភាពទើបមានអ្វីៗទាំងអស់ចាអញ្ចឹងយើងការពារភាសាជាព្យាបាលហើយយើងរួមចំណែកនៅក្នុងការថែទាំនៅសុខភាពរបស់យើងផ្ទាល់ខ្លួនប្រចាំថ្ងៃនេះខ្ញុំជឿជាក់ថាបើបងប្អូនយើងមិនសាក់លោកប៉ះជាដឹងពីគុណភាពឯងអញ្ចឹងដូចបងប្រុសមានប្រសាសន៍អញ្ចឹងតែញបាយអូប្រើមួយខែប៉ះហើយយើងញ៉ាំកាហ្វេនៅហាងប្រែនណាបានតែមួយកែវអញ្ចឹងយើងញ៉ាំមួយកែវឆ្ងាញ់តែម្នាក់ឯងឆ្អែតតែម្នាក់ឯងប៉ុន្តែបើយើងទិញមួយនេះគឺយើងនេះសម្រាប់នាងខ្ញុំផ្ទាល់នាងខ្ញុំគិតទេណាគឺយើងទិញតែម្ដបនេះប្រើបានមួយគ្រួសារហើយដើម្បីសុខភាពដើម្បីសម្រស់ដើម្បីគ្រប់យ៉ាងដែលយើងមានសប្ដាហ៍សុខភាពផ្លូវកាយផ្លូវចិត្តហ្នឹងគឺប្រើបានរហូតដល់មួយខែនោះអញ្ចឹងមួយទៀតក្នុងការចូលរួមចំណែកលើកស្ទួយលក្ខណៈថាខ្មែរជួយខ្មែរមិនមែនមានន័យថាឲ្យតែរបស់ខ្មែរបកើតយើងអ្នកខ្លះគាត់ជាប់គំនិតមួយថាអត់ទេសឹកអត់ល្អដូចគេយើងដើរក្រោយគេចេះពេលខ្លះបើយើងអត់ផ្ដល់ឱកាសឲ្យអ្នកក្នុងស្រុកគ្នាបានបង្ហាញស្នាដៃផងមិនដឹងទៅហើយយើងគួរតែគិតថាពូជខ្មែរយើងអ្នកសាងកោផងហើយប្រទេសផ្សេងៗគេកើតអន្តនខ្មែរយើងផងមិនបើយើងមិនគិតប្រៀបធៀបទៅអ្នកចំនួនដើមយើងផងអញ្ចឹងយើងគាត់ថាការចូលរួមពីគាត់នេះក៏ជាកំណត់នាងខ្ញុំហ្នឹងណាចាហើយសម្រាប់ការអញ្ជើញបងប្រុសផ្ទាល់ថ្ងៃនេះខ្ញុំសម្លឹងឃើញសក្តានុពលទឹកលៀងបលៃអត្តានេះគឺថាល្អខ្លាំងសម្រាប់ប្រជាពលរដ្ឋយើងដែលយើងសំខាន់ទៅលើសុខភាពអញ្ចឹងនេះខ្ញុំក៏បានអញ្ជើញតាកតងទៅហើយមែនតែនទៅបងប្រុសក៏រវល់ខ្លាំងដែរប៉ុន្តែដោយសារការស្រឡាញ់ចាប់អារម្មណ៍កម្មវិធីព្រោះថាដើម្បីផ្ដល់ជាចំណេះដឹងជាប្រយោជន៍ជាបទពិសោធន៍ទៅកាន់អ្នកទស្សនាពិសេសគឺយុវជនយុវតីក៏ដូចជាបងបងសាសនាសាសនាជាអធិស្ឋានគឺយុវជនយើងដែលកំពុងតែសិក្សាទៅនឹងជំនាញបញ្ញាបត្រក៏ដូចជាកំពុងតែសិក្សានៅសាកលវិទ្យាល័យចាគាត់បានដឹងអំពីចំណេះដឹងទូទៅអំពីបទពិសោធន៍ការងារទាំងអស់នេះអញ្ចឹងជាការចូលរួមចំណែកណាបងប្រុសតើបងអាចមានជាគំនិតទស្សនៈផ្ទាល់ខ្លួនយ៉ាងណាដើម្បីថាតើដើម្បីឲ្យអាជីវកម្មរបស់យើងទទួលបាននូវសមិទ្ធផលល្អហើយជោគជ័យជៀសវាងនូវការដាក់ទុនទៅយើងបរាជ័យមាននៅវិបដិសេរីតើយើងគួរធ្វើយ៉ាងណាដែរចា៎បាទសម្រាប់ចំណុចហ្នឹងមែនតើខ្ញុំនិយាយថាយើងជោគជ័យបុគ្គលជោគជ័យទៅណាចា៎គាត់ថាជាសតបទពិសោធន៍របស់ខ្ញុំមុនយើងធ្វើទី1បងប្អូនតែមានគំនិតចង់ធ្វើអាជីវកម្មខ្ញុំអត់ចង់និយាយរឿងច្បងទេបងព្រីងផងគាត់ទៅហើយចា៎បងប្អូនដែលមានគំនិតចង់ធ្វើអាជីវកម្មយើងត្រូវតែឧបមាថាយើងចង់ធ្វើអាជីវកម្មមួយផ្នែកលក់មកថាយើងផ្នែកលក់ចុះអញ្ចឹងបងប្អូនត្រូវតាក់ទងអ្នកជំនាញប្រកែលក់ដើម្បីសិក្សារៀនសូត្រពីពួកគាត់បើបងប្អូនចង់ធ្វើអាជីវកម្មឲ្យប្រកែទៅរកអ្នកណាខ្លះដែលគេធ្វើអាជីវកម្មជោគជ័យហើយសុំយោបល់សុំប្រឹក្សាប៉ាវបាយគាត់មកពេលទៅអត់ខាតទេហើយពួកគាត់ច្បាស់ជាមិនកំណាញ់ក្នុងការចែកចម្លែកពេលវេលាទេត្រូវស៊ូនាំសិនហើយមុនទី3ទៀតយើងស្រឡាញ់អីគេប្រកាសអត់ស្រឡាញ់អីគេជំនាញយើងនឹងយើងច្បាស់ខ្លួនឯងអត់ឬក៏យើងពឹងគ្នាយើងដែលជាអ្នកចូលរួមជាមួយយើងទេពេលខ្លះការពឹងគេខ្ញុំជាបទពិសោធន៍យើងមិនជោគជ័យឬយើងពឹងខ្លួនឯងទេជាយើងពឹងខ្លួនឯងបានអស់ឲ្យអស់ពីលទ្ធភាពខ្ញុំក៏ធ្លាប់គិតដែរថាយើងត្រូវពឹងគេសិនទៅគេបកែបកាយយើងប៉ុន្តែយើងត្រូវប្រឹងខ្លួនឯងសិនពេលណាប្រឹងខ្លួនឯងមានលទ្ធផលទៅគេមករកជួយគេព្រមធ្វើការជាមួយយើងប៉ុន្តែមុនម្ដងនេះខ្ញុំក៏ធ្លាប់លោតដោយអត់មានគំនិតគេថា plan ច្បាស់លាស់ចឹងខ្ញុំចង់ share ថានៅពេលដែល plan អត់មានច្បាស់លាស់គម្រោងអត់ច្បាស់លាស់ទេយើងធ្វើទៅក៏ងាយប្រឈមមុខនឹងហានិភ័យបរាជ័យដែរហើយយើងអ្នកខ្លះគាត់ខ្វះការអត់ធ្មត់មែនតើទប់ចិត្តមិនបានអាចទៅសម្លាប់ខ្លួននេះសារតែអាជីវកម្មក៏មានដែរតែសារវាអាចស្ពាក់គេវាអាចរងនៅការប្រមាថមើងងាយច្រើនណាមុនតែយើងអាចសម្រេចបានខ្ញុំសូមតែខ្លួនខ្ញុំផ្ទាល់ខ្ញុំក៏ទទួលការប្រមាថមើងងាយមិនគាត់គួសមដែរការដែលខ្ញុំរស់ស៊ីទៅបរាជ័យបាទប៉ុន្តែយើងត្រូវជឿថាយើងបើយើងពេលយើងបាក់ទឹកចិត្តមែនតើខ្ញុំចង់និយាយដល់អ្នកដែលបាក់ទឹកចិត្តណាបាក់ចិត្តមែនចឹងមើលដល់បងប្អូនយើងអ្នកគាត់ពិការផងគាត់នៅតែតស៊ូរស់គ
ាត់នៅតែប្រឹងរស់ចា៎ហើយបើយើងចង់សម្លាប់ខ្លួនទេសាងរស់ស៊ីទេយើងមើលគ្រូសាយើងហ្នឹងយើងហើយមើលមួយទៀតខ្លួនឯងហ្នឹងសិតឈាមគាត់បានដែរអញ្ចឹងថាតែយើងត្រូវសម្លាប់ខ្លួនជីវិតនឹងជីវិតថ្លៃណាស់ថ្លៃណាស់យកទៅចោលកើតមកម៉ែឪយើងបង្កើតមកយើងតស៊ូយើងជោគជ័យតាំងពីក្នុងកំណើតម្ដាយយើងមែនហេតុអីយើងមិនព្រមតស៊ូទាំងអស់គ្នាតទៀតបើបរាជ័យស៊ូរកអ្នកគេជោគជ័យគ្មាន business ណាដែលកើតមកជោគជ័យភ្លាមទេខ្ញុំអត់ជឿទេហើយយើងមើលសភើប្រវត្តិធំៗក៏ដោយ Mark Zuckerberg ក៏ដោយ Bill Gates ក៏ដោយ Steve Jobs ក៏ដោយ Sam Walton ក៏ដោយអ្នកដែលបង្កើត Walmart ហ្នឹងគាត់ Costco ក៏ដោយតែខ្ញុំបានមើលសភើរបស់លោកគ្រូរដ្ឋាច្រើនមែនតើខ្ញុំអរគុណលោកគ្រូហៅច័ន្ទរដ្ឋាដែលគាត់និពន្ធសភើស្មន្តភាពជាអ្នកភាពជាអ្នកមានកម្ពុជាដែលមានបុគ្គល30រូបហ្នឹងខ្ញុំចែកម្លែកខ្ញុំជឿថាបងប្អូនជីវរតក៏ដូចជាយុវជនក៏ដូចជាសហគ្រិនវ័យក្មេងទាំងសហគ្រិនចំណាស់ទាំងអ្នកដែលមានលទ្ធភាពហើយបើអាចយើងចូលរួមអានសភើបានច្រើនសហគ្រិនដើម្បីឲ្យកាន់តែប្រកែត្រូវតែចូលរួមអានសភើជំនិច្ចហើយជាយាមស្ដាប់គេស្ដាប់គេខ្លះហើយកន្លែងណាខ្វះខាតឲ្យគេកែតម្រូវយើងមកយើងកុំមានះខ្លួនឯងយើងព្រមស្ដាប់យោបល់គេខ្លះមកស្ដាប់គេថាគេមានកំណត់អីខ្លះដើម្បីយើងយកមកកែចំណុចខ្វះខាតហើយកុំខ្មាស់អៀនក្នុងការទទួលយកកំហុសកុំខ្មាស់អៀនក្នុងការទទួលយកកំហុសអ្នកណាក៏មានកំហុសដែរឲ្យគេយកមកកែយើងកែទៅហើយគេណែនាំកុំខឹងគេខ្ញុំអត់នេះទេខ្ញុំ open សម្រាប់ពួកខ្ញុំចា៎ទីចិត្តខ្ញុំខ្ញុំបើកឲ្យអ្នកដែលស្គាល់ខ្ញុំសុំកែតម្រូវយោបល់សុំកែនៅចំណុចខ្វះខាតរបស់ខ្ញុំផងដើម្បីខ្ញុំបានប្រសើរអញ្ចឹងគាត់នៅចង់បន្ថែមថាមុនទៅធ្វើអាជីវកម្មអីមួយត្រូវមើលថាខ្លួនឯងស្រឡាញ់អីពិតប្រាកដស្រឡាញ់វាប៉ុណ្ណាហើយស្រឡាញ់ហ្នឹងតើមានអ្នកណាខ្លះគេធ្វើជោគជ័យលើរឿងហ្នឹងនៅបើអត់តន់ទេយើងសុំអ្នកដែលមានជំនាញយោបល់ល្អល្អហ្នឹងសុំជួបទៅហើយជាយាមចូលវគ្គសិក្ខាសាលាមួយចំនួនដែលមានវិជ្ជាវាច្បាស់លាស់ដើម្បីទៅរៀនត្រង់ត្រាប់ស្ដាប់នៅគំនិតល្អល្អពួកគាត់ដើម្បីយើងយកមកអភិវឌ្ឍខ្លួនឯងបន្ថែមទៀតហើយក្នុងនោះអាជីវកម្មមួយទៀតពេលយើងមានអាជីវកម្មយើងអាចថាអាជីវកម្មយើងល្អប្រសើរហើយយើងក៏ត្រូវមានក្រុមការងារល្អដែរតែក្រុមការងារយើងដាក់ជីវិតធ្វើអត់ឬក៏មកធ្វើលេងលេងទេអាធ្វើលេងលេងហ្នឹងក៏អត់ធ្វើជោគជ័យដែរហើយបើយើងនឹងអ្នកធ្វើអត់មានចិត្តមោះមុតផងឲ្យសង្ឃឹមអីអត់មានសង្ឃឹមទេថ្ងៃក្រោយទៅយកលុយគេបរាជ័យទាំងអស់ខ្ញុំភ័យហ្នឹងពេលគេរស់ស៊ីមួយខ្ញុំខ្ញុំតែដាក់កាន់តែភ័យហ្នឹងគេដាក់លុយមួយយើងរស់ស៊ីមួយយើងព្រោះយើងបារម្ភពេលដែលយើងធ្វើទៅមិនជោគជ័យយើងទទួលនៅការអាម៉ាស់មួយទី2យើងទទួលនៅការបាត់បង់ទំនុកចិត្តពីមនុស្សជុំវិញយើងដែលគេធ្វើការរស់ស៊ីជាមួយយើងគេចាប់ដាក់ធ្លាក់ទឹកចិត្តជាមួយយើងអញ្ចឹងក្នុងនាមយើងជាអ្នកធ្វើកិច្ចការហ្នឹងយើងត្រូវតែដើរមុនគេជានិច្ចហើយត្រូវតែសម្រួចចិត្តខ្លួនឯងត្រូវតែផ្ចង់អារម្មណ៍ថាកិច្ចការហ្នឹងវាអាចដល់ណាខ្វះខាតអីទៅរកអ្នកជំនាញយោបល់ឥឡូវគេមានច្រើនណាស់អ្នកទៅសេផែនការអាជីវកម្មអ្នកប្រឹក្សាយោបល់អញ្ចឹងយើងទៅរកអ្នកដែលប្រកែឆ្លាតឆ្លាតជាងយើងឲ្យគេជួយឲ្យគេបង្ហាញតម្រង់ទិសមនុស្សខ្មែរឥឡូវគេមិនចិត្តចង្អៀតទេខ្ញុំហ៊ាននិយាយថាខ្មែរឥឡូវគាត់មិនចិត្តចង្អៀតទេគឺមានអ្នកប្រកែច្រើនណាស់ដែលគាត់ចាំតែឲ្យយោបល់ឲ្យប្រឹក្សាយោបល់យើងដើម្បីតម្រង់ទិសយុវជនកម្ពុជាយើងឲ្យកាន់តែប្រសើរអត់ចង់ឲ្យធ្វើ business អាជីវកម្មទៀងវែងផ្លូវទេពេលណាវែងផ្លូវយើងអត់ទៅដល់គោលដៅយើងខាតទាំងលុយខាតទាំងពេលវេលាអ្នកខ្លះខ្ចីលុយគេចងកសម្រាប់ខ្លួនអត់ដឹងខ្លួនទេអញ្ចឹងសូមគិតឡើងវិញមុនធ្វើរឿងហ្នឹងណាខ្ញុំសូមបណ្ដឹងបាទសម្រាប់អ្នកដែលគាត់ដើរមុនដូចជាបងប្រុសគាត់ដើរបានបបិសោតអាចថាបើយើងយើងកុំប្រៀបជាមួយអ្នកណាប៉ុន្តែយើងគិតថាពីយើងបានដៃទៅទេពីយើងរាប់ពីការចាប់ផ្ដើមរហូតមកដល់យើងប៉ុណ្ណេះគេហៅថាបបិសោតក៏ដូចជាភាពល្វីងជួចចត់ហ្នឹងក៏មានច្រើនដែរតម្រូវបានជាផ្លែផ្កាផ្អែមណាតែបើយើងប្រៀបធៀបជាមួយនឹងធម្មជាតិអញ្ចឹងឃើញថានេះគឺជាការផ្ដល់នៅទស្សនៈតខ្លួនក៏ដូចជាបង្ហាញអំពីបទពិសោធន៍ខ្លះៗទាក់ទងនឹងការធ្វើឲ្យនៅអាជីវកម្មគឺប្រធានផ្នែកលក់និងទីផ្សារទឹកលាងបន្លែ Bio ចាអាក់តា Bio របស់យើងអញ្ចឹងជាការចូលរួមចំណែកដើម្បីជួយសម្រួលទៅដល់យុវជនរបស់យើងដែលទាក់ទងទៅនឹងការផ្ដល់នៅជំនាញផ្សេងៗឲ្យបងបានជម្រាបយ៉ាងច្រើនមកហើយចឹងតកតងតបសិនជាយុវជនយើងក៏ចង់ចូលរួមស្ម័គ្រចិត្តជាមួយនឹងក្រុមហ៊ុនបបងតកតងនឹងវិស័យចង់បានជាបទពិសោធន៍ក៏ដូចជាឱកាសការងារឬក៏ស្រួលជាលក្ខណៈថាការសិក្សាតាមរយៈការជួយចូលរួមណាមួយនោះតើខាបងអាចចូលរួមផ្ដល់ជាឱកាសដល់យុវជនយើងបានយ៉ាងណាដែរចឹងបាទសម្រាប់បងប្អូនដែលមានដែលរៀននៅមហាវិទ្យាល័យឬក៏បងប្អូនដែលទើបតែចប់បាក់ឌុបបងប្អូនដែលមានបំណងចង់រកការងារធ្វើយើងខ្ញុំមានកពិតខ្ញុំមែនតើខ្ញុំមានតំណែងតំណងល្អច្រើនពីស្ថាប័នផ្សេងផ្សេងសម្បីតាហាងបងធួរខ្ញុំហាងឌីជិនកាហ្វេក៏យើងត្រូវការផ្នែកបងប្អូនខេស៊ីផ្នែកសវិសផ្សេងផ្សេងក្រៅពីនឹងបងប្អូនដែលមានបំណងចង់រៀនផ្នែកលក់តើតោងការប្រាស្រ័យនៅបណ្ដាញសង្គមឲ្យមានប្រសិទ្ធភាព
អីនឹងខ្ញុំមានខ្ញុំរីករាយក្នុងការចែកម្លែកបងប្អូនអាចធ្វើការតាក់ទងជាមួយខ្ញុំផ្ទាល់ក៏បានដែរខ្ញុំនឹងចែកម្លែកឲ្យតែខ្ញុំមានពេលវេលាហើយខ្ញុំនឹង share អ្វីដែលខ្ញុំចេះហើយខ្ញុំក៏លើកទឹកចិត្តបងប្អូនដែរយើងក៏មានការខ្វះអៀនខ្ញុំឃើញយុវជនយើងភាគច្រើនគាត់មិនសូវហ៊ានសួរមិនសូវហ៊ាននេះទេអឺឆ្ងល់ក៏មានសួរដែរពេលខ្លះសុខចិត្តនៅទៅគិនគិននោះនៅគិតគិនគិនណាទៅប៉ុន្តែយើងកុំធ្វើចឹងនោះគ្នាមានចម្ងល់ពេលជូបត្រូវហ៊ានសួរហ៊ានសួរត្រូវមានភាពក្លាហានកុំខ្លាចភាពភ័យខ្លាចក៏ជាភាពមួយដែលយើងមិនធ្វើឲ្យយើងជោគជ័យដែរតែយើងមិនសូវបានចូលចិត្តអ្នកប៉ាកែនឹងយើងច្បាស់ជីតប៉ាកែតឯងហើយសំសាទូខ្ញុំនិយាយធ្ងន់តិចណាដល់ពេលអញ្ចឹងយើងត្រូវតែចូលចិត្តអ្នកប៉ាកែតិចដើម្បីរៀនសូត្រពីគាត់ត្រង់ត្រាប់ស្ដាប់ហើយស្រូបយកចំណេះដឹងបន្ថែមទៀតអញ្ចឹងបើតាក់តងរឿងលក់ខ្ញុំអាចចូលរួមចែករំលែកហើយរឿងមួយទៀតក្រៅពីនឹងបងប្អូនត្រូវតែមានទំនាក់ទំនងល្អជាមួយបុគ្គលសង្គមឲ្យបានច្រើនការមានទំនាក់ទំនងល្អក៏ជាឱកាសមួយបើកផ្លូវយើងដែរហើយបានប្រទេសមួយមួយគេត្រូវមានការទូតត្រូវមានស្ថានទូតប្រសាគេត្រូវការតំណែងតំណងត្រូវការធ្វើអាជីវកម្មដូចគ្នាអញ្ចឹងហេតុអីបានអ្នកធំស្រុកខ្មែរគាត់មានតំណែងតំណងគ្នាហេតុអីម្ចាស់អាជីវកម្មគាត់គ្រប់គ្រងគ្នាគឺគាត់ចង់គ្រប់គ្រងទៅវិញទៅមកដើម្បីអាជីវកម្មគាត់ដែរហើយក៏ដូចជាការសាងសម្ព័ន្ធភាពរបស់គាត់នៅពេលដែលគាត់មានឱកាសអាជីវកម្មមួយគាត់ងំគ្នាធ្វើឃើញទេគាត់ឃើញឱកាសសម្រាប់ពួកគាត់អញ្ចឹងដូចគ្នាបងប្អូនត្រូវតែមានតំណែងតំណងល្អមានតំណែងតំណងល្អជាមួយមនុស្សនៅក្នុងសង្គមយើងហើយជឿជ្រើសរើសបុគ្គលដែលធ្វើការតំណែងតំណងមិនមែនយើងចេះតំណែងតំណងគ្រប់រឿងនោះទេហើយរឿងខ្លះតំណែងតំណងទៅក៏ខាតពេលរឿងខ្លះក៏យើងអាចរៀនសូត្រពីនឹងដែរមិនមែនថាយើងតំណែងតំណងទៅត្រូវ 100% ទេវាទាមទារយើងនឹងសង្កេតប៉ុន្តែมันប្រកាសថាសង្កេតត្រូវជោគជ័យនឹង 100% ទេគាត់តែដឹងថាពេលដែលយើងតំណងទៅយើងអាចមានរឿងល្អនិងរឿងមិនល្អប៉ុន្តែបងប្អូនចេះច្រោះយកអ្វីព័ត៌មានអីដែរខ្លួនឯងគិតថាទទួលយកបានហើយត្រឹមត្រូវយកមក apply លើខ្លួនឯងមកវាមិនខាតទេចា៎អញ្ចឹងសូមជម្រាបលេខទូរស័ព្ទសម្រាប់ទំនាក់ទំនងម្ដងទៀតសម្រាប់យុវជនរបស់យើងដែលចង់បានឱកាសការងារពីបងប្រុសអញ្ចឹងសូមជម្រាបជូនតែម្ដងចា៎សម្រាប់បងប្អូនដែលជានិស្សិតឬក៏បងប្អូនដែលទើបតែចប់បាក់ឌុបថ្មីថ្មីបងប្អូនដែលមានដំណងចង់ធ្វើការងារក្រៅម៉ោងបន្ថែមខ្ញុំអាច recommend បានហើយអាចតាក់ទងមកលេខខ្ញុំផ្ទាល់086 256585 086 256585ខ្ញុំនឹងរីករាយទី1តាក់ទងជាមួយនឹងជំនាញលក់ខ្ញុំអាចចូលរួមចែកម្លែកហើយទី2រៀនវិញបងប្អូនឲ្យចេះញញឹមឲ្យស្រស់បន្តិចត្រូវមានស្នាមញញឹមតំណងល្អត្រូវមានស្នាមញញឹមទៀតអត់ញញឹមលក់អត់ដាច់ទេហើយយើងមើលក្រុមហ៊ុនធំៗគេមានស្នាមញញឹមហើយគេប្រម៉ូតមួយមួយគេមានភ្ជាប់នៅស្នាមញញឹមអញ្ចឹងខ្ញុំលើកទឹកចិត្តមិនមែនថាយើងញញឹមមកថ្មីខ្សោយទេចាំមានលុយចាំទៅធ្វើថ្មីឲ្យស្អាតក៏បានដែរថាយើងថ្មីទៅល្អអញ្ចឹងត្រូវមានស្នាមញញឹមហើយក្រៅពីនឹងទៀតនៅតាក់ទងរឿងគ្រប់គ្រងបណ្ដាញសង្គម Facebook page អីខ្ញុំមានចំណេញខ្លះខ្លះខ្ញុំអាចចូលរួមចែកម្លែកបងប្អូនដើម្បីឲ្យបងប្អូនអាចរករបរក្រៅម៉ោងក្រៅពីការសិក្សាឆ្លៀតទៅការពីខ្ញុំនៅរៀនមហាវិទ្យាល័យណានឹងនិយាយពីបទសាស្ត្រខ្ញុំផ្ទាល់ខ្ញុំយកពេលវេលាថ្ងៃអាទិត្យខ្ញុំទៅបរៀននៅអង្គការខ្ញុំយកពេលវេលានឹងយកចំណេញកុំព្យូទ័ររបស់ខ្ញុំហ្នឹងទៅបរៀនក្មេងវិញបាទហើយក្រៅពីហ្នឹងខ្ញុំក៏នៅរៀនមហាវិទ្យាល័យខ្ញុំក៏យកចំណេញខ្ញុំចេះហ្នឹងបរៀនមិត្តភ័ក្តិខ្ញុំនៅមហាវិទ្យាល័យគ្នាដែរចា៎នេះដែលគ្រូបរៀនហ្នឹងគាត់មិនសូវយល់ខ្ញុំក៏ឆ្លៀតយកពេលហ្នឹងទៅបរៀនពួកគាត់ថែមទៀតខ្ញុំអត់ឲ្យពេលវេលាខ្ញុំទៅនេះទេគឺខ្ញុំយកពេលវេលាខ្ញុំចាយឲ្យអស់មកក្នុងមួយថ្ងៃមួយថ្ងៃចា៎ល្អខ្លាំងមែនតើព្រោះបងប្រុសក៏មានបេះដូងក្នុងការឆ្លាញ់ការចែករំលែកនេះគឺចាំងពីដើមហើយនឹងខ្ញុំជឿជាក់ថាវត្តមានវាគ្មិនកិត្តិយសរបស់យើងបន្តទៀតនឹងលោកនឹងរីករាយក៏ដូចជាពេញចិត្តនៅក្នុងការសហការការចែករំលែកក៏ដូចជាការផ្សព្វផ្សាយនៅផលិតផលរបស់អ្នកអាជីវកម្មរបស់អ្នកសេវាកម្មរបស់អ្នកក៏ដូចជាពាណិជ្ជកម្មរបស់អ្នកទៅដល់ទស្សនិកជនទៅដល់មហាជនសាធារណជននៅក្នុងប្រទេសកម្ពុជារបស់យើងឲ្យបានដឹងឲ្យបានស្គាល់ថាអ្វីដែលយើងមានគឺយើងអាចធ្វើបានហើយជារបស់ដែលមានគុណភាពហើយម្ចាស់អាជីវកម្មទៀតសពគឺមាននូវគុណធម៌ក៏ដូចជាបេះដូងនៃការចែករំលែកព្រោះថាវាគ្មិនយើងពិចារណាគាត់ភ្ជាប់ហើយអ្វីដែលកាន់តែពិសេសនោះគឺតិចនិចផ្ទាល់ខ្លួនពេលខ្លះអត់លេអេដោយក្តីស្រឡាញ់គឺចែករំលែកដើម្បីឲ្យខ្មែរយើងលើកទៅចិត្តគ្នាកាន់តែរីកចម្រើនហើយអានេះខ្ញុំសប្បាយចិត្តមួយគឺត្រង់ថាយុវជនយើងក៏តាមដានកម្មវិធីនេះគាត់បានផ្ញើសារមកផ្ទាល់គាត់ថាល្អខ្លាំងមែនតែនកម្មវិធីព្រោះថាបានគាត់ស្ដាប់ទៅគាត់បានទទួលនៅចំណេះដឹងទាំងបទពិសោធន៍បំនិនជីវិតល្អល្អមួយទៀតគឺគេហៅថាវិធីសាស្ត្រណាផ្លូវដែលយើងឆ្ពោះទៅរកអាជីវកម្មរបស់យើងឲ្យបានជោគជ័យលឿនហើយមិនខាតពេលវេលាមួយទៀតគឺគេថាល្បិចដែលយើងប្រើទៅគឺបោះលុយទៅគឺអត់ប្រឈមជាមួយនឹងការស្ដាយក្រោយក៏ដូចជាវិលសេរីទេអញ្ចឹងនាងខ្ញុំក៏អរគុណដល់បងប្រុសដែលបានចំណាយពេលវេលាសម្រាប់ការចូលរួមនៅក្នុងសប្តាហ៍នេះហើយយើងបានដឹងអំពីផលិតផលរបស់បងច្រើនមែនតែនហើយនាងខ្ញុំជឿជាក់ថាទស្សនិកជនរបស់យើង
នឹងចាប់អារម្មណ៍ហើយសម្រាប់ព័ត៌មានលម្អិតគឺតាក់ទងបានតាមរយៈបងប្រុសផ្ទាល់ដែលជាប្រធានផ្នែកលក់និងទីផ្សារចាអាក់តាបៃអូដូច្នេះសម្រាប់កម្មវិធីយើងនឹងជួបគ្នានៅថ្ងៃប្រហោះបន្តទៀតដែលយើងមាននៅវាគ្មិនកិត្តិយសរបស់យើងគឺយើងនឹងជម្រាបជូនមុនមួយថ្ងៃចាពួកកម្មវិធីនេះក្នុងមួយសប្តាហ៍មាន2ថ្ងៃថ្ងៃអង្គារនេះផ្ទាល់ដូចជាថ្ងៃប្រហោះវេលាម៉ោង10:30 នាទីរហូតដល់ម៉ោង11:30នាទីហើយដោយឡែកកម្មវិធីយើងមានកម្មវិធីមួយទៀតគឺថ្ងៃសៅរ៍តែរៀងរាល់ថ្ងៃចុងសប្តាហ៍គឺជាកម្មវិធីសុភមង្គលនិងសមិទ្ធផលការងារកម្មវិធីនោះគឺល្អច្រើនដូចគ្នាតែយើងផ្ដោតសំខាន់ទៅលើការជោគជ័យទាំងក្នុងគ្រួសារនិងការងារនៅខាងក្រៅរបស់វាគ្មិនកិត្តិយសរបស់យើងចា៎ហើយនេះខ្ញុំសូមអធិស្ឋានផងដែរសម្រាប់កំហុសឆ្គងក្នុងការរៀបចំកម្មវិធីក៏ដំណើរការកម្មវិធីពេលខ្លះគឺអាចថាពាក្យពេចន៍មួយចំនួនគឺយើងនិយាយទៅដោយលឿនគេហៅថា reflex លឿនពេកទៅអាចថាមានចំណុចខ្លះហ្នឹងអាចថារៀងលឿនជ្រុលរៀងខុសឆ្គងដោយអចេតនាអញ្ចឹងសូមអធិស្ឋានខន្តីអភ័យទោសនិងរីករាយក្នុងការសហការជាមួយនឹងដៃគូអាជីវកម្មចង់សហការកម្មវិធីណាមួយរបស់ចាប់អារម្មណ៍នៅស្ថានីយ៍ទូរទស្សន៍ TNM អាចតាក់ទងមកកាន់នាងខ្ញុំផ្ទាល់បានដូចគ្នាចា៎គឺយើងរីករាយក្នុងការសហការគឺមានលេខទូរស័ព្ទ0856898 ចា៎និង93មួយប្រព័ន្ធទៀតគឺ0987759797ជាលេខនេះខ្ញុំផ្ទាល់តែម្ដងអរគុណពីកម្មវិធីនឹងជួបគ្នាឡើងវិញនៅថ្ងៃប្រហោះហើយយើងនឹងមានវាគ្មិនកិត្តិយសរបស់យើងបន្តទៅទៀតគណៈពេលនេះវត្តមាននាងខ្ញុំសុធីវីនិងវត្តមានបងប្រុសរស់សាទសូមអរគុណសូមគោរពលា